រឿង10យ៉ាងដែលយើងគួរជៀសវាងក្នុងជីវិតដើម្បីជួយឲ្យអ្នកមានជីវិតប្រកបដោយសុភមង្គលនិងជោគជ័យខាងក្រោមនេះជារឿង10យ៉ាងដែលអ្នកគួរជៀសវាងឬបញ្ឈប់ការអនុវត្តក្នុងជីវិត 1. ជៀសវាងការបន្ទោសអ្នកដទៃឬរោគលេសគ្រប់ពេលត្រូវទទួលខុសត្រូវចំពោះទង្វើនិងលទ្ធផលនៃជំរើសរបស់អ្នកការបន្ទោសអ្នកដទៃឬបង្កើតលេសគ្រាន់តែជាការរារាំងអ្នកពីការរៀនសូត្រពីកំហុសនិងការរីកចម្រើនប៉ុណ្ណោះនៅពេលមានបញ្ហាសូមសួរខ្លួនឯងថាតើខ្ញុំអាចធ្វើអ្វីបានល្អជាងនេះជាជាងការសួរថាតើអ្នកណាជាអ្នកខុស 2. ជៀសវាងការពន្យាពេលការងារការដាក់គោលដៅនិងការងារសំខាន់ចោលរហូតដល់នាទីចុងក្រោយគឺជាទម្លាប់អាក្រក់បំផុតមួយដែលបំផ្លាញក្តីស្រមៃនិងសក្តានុពលរបស់អ្នកកុំរងចាំកម្លាំងចិត្តតែត្រូវចាប់ផ្ដើមធ្វើភ្លាមសូម្បីតែជំហានតូចមួយក៏ដោយ 3. ជៀសវាងការគិតអវិជ្ជមាននិងខ្លាចបរាជ័យការគិតអវិជ្ជមានមិនត្រឹមតែធ្វើឲ្យអ្នកបាត់បង់កម្លាំងចិត្តប៉ុណ្ណោះទេថែមទាំងធ្វើឲ្យអ្នកខកខានក្នុងការមើលឃើញឱកាសផងដែរត្រូវអនុវត្តការគិតវិជ្ជមាន Positive Self Talk និងយល់ថាការបរាជ័យគឺជាផ្នែកមួយនៃការរៀនសូត្រមិនមែនជាទីបញ្ចប់នោះទេ 4. ជៀសវាងការប្រៀបធៀបខ្លួនទៅនឹងអ្នកដទៃជីវិតរបស់មនុស្សម្នាក់មានដំណើរខុសគ្នាហើយអ្នកតែងតែប្រៀបធៀបចំណុចខ្សោយរបស់អ្នកជាមួយចំណុចខ្លាំងរបស់គេត្រូវចាំថាអ្នកមានផ្លូវផ្ទាល់ខ្លួនដែលត្រូវដើរសូមផ្ដោតលើការក្លាយជាខ្លួនឯងដែលល្អបំផុតហើយអបអរភាពជោគជ័យរបស់ខ្លួនឯង 5. ជៀសវាងការព្យាយាមផ្គប់ចិត្តមនុស្សគ្រប់គ្នាអ្នកមិនអាចផ្គប់ចិត្តមនុស្សគ្រប់គ្នាបានទេហើយការធ្វើបែបនេះនឹងធ្វើឲ្យអ្នកបាត់បង់ពេលវេលាថាមពលនិងភាពជាខ្លួនឯងត្រូវរៀននិយាយពាក្យថាទេចំពោះអ្វីដែលមិនសំខាន់សម្រាប់គោលដៅឬតម្លៃរបស់អ្នក 6. ជៀសវាងការរស់នៅក្នុងអតីតកាលឬអនាគតការជាប់គាំងនឹងកំហុសក្នុងអតីតកាលឬការព្រួយបារម្ភហួសហេតុចំពោះអនាគតអាចធ្វើឲ្យអ្នកបាត់បង់ឱកាសដែលកើតឡើងនៅបច្ចុប្បន្នត្រូវរៀនដកពិសោធន៍ពីអតីតកាលហើយរៀបចំផែនការសម្រាប់អនាគតប៉ុន្តែសូមរស់នៅនិងធ្វើសកម្មភាពនៅពេលនេះ 7. ជៀសវាងការមិនដឹងគុណការផ្ដោតតែលើអ្វីដែលអ្នកមិនមាននឹងធ្វើឲ្យអ្នកមានអារម្មណ៍ខ្វះខាតជានិច្ចត្រូវអនុវត្តការដឹងគុណចំពោះអ្វីគ្រប់យ៉ាងដែលអ្នកមានមិនថាជារឿងតូចតាចប៉ុណ្ណាឡើយការដឹងគុណបង្កើតបានជាសុទិដ្ឋិនិយមនិងសុភមង្គល 4. ជៀសវាងការអនុញ្ញាតឲ្យអារម្មណ៍គ្រប់គ្រងការសម្រេចចិត្តអារម្មណ៍គឺជាផ្នែកមួយនៃជីវិតប៉ុន្តែការធ្វើការសម្រេចចិត្តសំខាន់នៅពេលអ្នកកំពុងខឹងភ័យខ្លាចឬតានតឹងខ្លាំងអាចនាំឲ្យមានការសោកស្ដាយនៅពេលក្រោយត្រូវរៀនគ្រប់គ្រងខ្លួនឯងនិងប្រើប្រាស់ហេតុផលមុននឹងធ្វើសកម្មភាព 9. ជៀសវាងការមិនមានគោលដៅច្បាស់លាស់ការរស់នៅដោយគ្មានគោលដៅឬទិសដៅច្បាស់លាស់ធ្វើឲ្យអ្នកងាយនឹងបាត់បង់ឬរសាត់ទៅតាមកលៈទេសៈត្រូវកំណត់គោលដៅជីវិតដ៏មានអត្ថន័យនិងផែនការជាក់លាក់ដើម្បីដឹកនាំកិច្ចខិតខំប្រឹងប្រែងប្រចាំថ្ងៃរបស់អ្នក 10. ជៀសវាងការធ្វេសប្រហែសសុខភាពការមិនផ្ដល់អាទិភាពដល់សុខភាពផ្លូវកាយការហាត់ប្រាណអាហារូបត្ថម្ភនិងការគេងគ្រប់គ្រាន់និងសុខភាពផ្លូវចិត្តអាចនាំឲ្យមានការឆាប់អស់កម្លាំងនិងការបាត់បង់ផលិតភាពសុខភាពល្អគឺជាទ្រព្យសម្បត្តិដ៏សំខាន់បំផុតដើម្បីសម្រេចបានគោលដៅផ្សេងទៀតក្នុងជីវិតការជៀសវាងនៅទម្លាប់និងអាកប្បកិរិយាទាំងនេះនឹងជួយឲ្យអ្នកមានចិត្តរឹងមាំនិងមានថាមពលកាន់តែច្រើនដើម្បីឆ្ពោះទៅរកជីវិតដែលអ្នកចង់បាន